មកកាលយើងមិនតាន់ប្រើប្រាស់រ៉ែហ្នឹងបើសិនណាជាកែភាសាអញ្ចឹងវាផុកកើតកូនមកវាអាចបាក់កូនគោដល់ពេលឥឡូវយើងប្រើទៅនេះកូនគោវាមានកម្លាំងមកកើតមកវាស៊ីរ៉ែស៊ីស្មៅជាមួយមេវាធម្មតាដល់ពេលយើងអត់តាន់ប្រើវាអាចកើតមកដូចថាវាសុខភាពវាអត់សូវល្អអំបៅដោះក៏ស៊ីបានពោះធំក៏ស៊ីបានស្រូវរ៉ែផ្លេននេះ អញ្ចឹងអឺសម្រាប់គោពោពោះគោបំៅដោះកូនគឺស៊ីបានទាំងអស់ ស៊ីបានទាំងអស់ បាទហើយពេលដែលស៊ីអញ្ចឹងតើវាប្លែកយ៉ាងម៉េចដែរលោកពូ វាគាត់ប្លែកថាវាសុខភាពវាល្អមកវាអត់បាក់ប៊ីកើតកូនមកកូនក៏រឹងដៃក្នុងជើងវាសុខភាពវាល្អមកដូចថាវាជំនួយដូចថាមនុស្សយើងក៏យើងពោះធំក៏អាចឲ្យមានជាតិរ៉ែជាតិអីក្នុងខ្លួនហ្នឹងខ្ញុំប្រើហ្នឹងដូចថាអារឹងគោពូជខ្ញុំប្រើពីរពេលដែរអាគោសាច់ក្រោមខ្ញុំប្រើពីរពេលដូចគ្នា ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានចុះមកដល់កសិដ្ឋានរបស់លោកពូហ៊ុតលៀងហើយឃើញគូគាត់កំពុងតែស៊ីស្មៅក៏ដូចជាចំណីយ៉ាងឆ្ងាញ់តែម្ដងបាទហើយអញ្ចឹងថ្ងៃនេះមានអ្វីប្លែកទៀតដោយសារតែថ្ងៃនេះគឺបុគ្គលិករបស់ admin គឺថ្ងៃនេះគាត់បានចុះមកដល់កសិដ្ឋានរបស់លោកពូហ៊ុតលៀងហើយឃើញលោកពូហ៊ុតលៀងកំពុងតែកាន់ដូចជាម្សៅរ៉ែ Planet អញ្ចឹងចង់ដឹងថាការប្រើប្រាស់រ៉ែនៅក្នុងកសិដ្ឋានគាត់គាត់ប្រើយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងទៅជួបលោកពូបាទសូមជំរាបសួរលោកពូ បាទបាទជំរាបសួរ បាទលោកពូអញ្ចឹងថ្ងៃនេះមានអ្នកបុគ្គលិកថ្មីលោកពូបាទថ្ងៃនេះគាត់ចុះមកទៀតហើយអញ្ចឹងសួស្តីប្អូន ចាបង បាទអញ្ចឹងថ្ងៃនេះប្អូនចុះមកដល់កសិដ្ឋានរបស់លោកពូហ៊ុតលៀងទៀតហើយបាទអញ្ចឹងប្អូនចុះមកដល់កសិដ្ឋានរបស់លោកពូហ៊ុតលៀងប្រហែលដងហើយប្អូន ចង់និយាយថាខ្ញុំចុះមកដល់កសិដ្ឋានរបស់លោកពូច្រើនដងដែរហើយ អញ្ចឹងថ្ងៃនេះប្លែកនេះអញ្ចឹងថ្ងៃនេះប្អូនចង់បង្ហាញពុកម៉ែបងប្អូនអំពីអ្វីដែរ ថ្ងៃនេះខ្ញុំចង់មកបង្ហាញអំពីការដាក់រ៉ែ Planet បាទអញ្ចឹងថ្ងៃនេះលោកពូនឹងបង្ហាញអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់រ៉ែធម្មជាតិ Planet បាទលោកពូអញ្ចឹងសម្រាប់ការប្រើប្រាស់រ៉ែធម្មជាតិ Planet ហ្នឹងតើលោកពូប្រើសម្រាប់គោប្រហែលជាមួយក្រោលនេះលោកពូប្រើប្រមាណ3ដែរលោកពូ មួយក្រោលនេះវាខ្ញុំប្រើតែមួយបេឯងមួយពេល ក្នុងមួយពេលគឺយើងប្រើ មួយបេ មួយបេ បាទ បាទអញ្ចឹងមួយថ្ងៃយើងដាក់ប្រមាណដងលោកពូ ពីរដងពីរដងខ្ញុំប្រើហ្នឹងគឺថាអារឹងគោពូជខ្ញុំប្រើពីរពេលដែរអាគោសាច់ក្រោមខ្ញុំប្រើពីរពេលដូចគ្នា បាទលោកពូ ខ្ញុំប្រើទៅកូនវាក៏វាអាចសុខភាពល្អកូនគោខ្ញុំវាអត់មានបាក់វានៅក្នុងផុកក្នុងអីក៏វាមកស៊ីចំណីមួយមេវាធម្មតា បាទលោកពូអញ្ចឹងតកតងនឹងការប្រើប្រាស់រ៉ែធម្មជាតិ Planet នេះគឺលោកពូប្រើសម្រាប់កូនគោមេគោនិងគោបំពន់យកសាច់ បាទបាទ អញ្ចឹងយើងប្រើទាំងអស់ ប្រើទាំងអស់ អញ្ចឹងគឺយើងអត់មានថាយើងប្រើតែមេគោឬអីអត់ទេ អត់ទេយើងប្រើទាំងអស់បើថាវាអាគោសាច់ក៏វាសុខភាពវាល្អទៅក៏វាស៊ីចំណីកាន់តែខ្លាំងដែរ បាទលោកពូអញ្ចឹងតកតងនឹងការប្រើប្រាស់រ៉ែហ្នឹងអញ្ចឹងសម្រាប់កូនគោគឺយើងឲ្យវាស៊ីជាមួយមេជាមួយអីនៅហ្នឹងទាំងអស់លោកពូ បាទវាស៊ីផងវាបើផងជាមួយមេវាធម្មតានេះ បាទលោកពូហើយចំពោះការឲ្យស៊ីអញ្ចឹងណាលោកពូដូចខ្ញុំបានជំរាបសួរលោកពូច្រើននៃតកតងនឹងការប្រើប្រាស់រ៉ែអញ្ចឹងដូចថាពេលដែលគោបំបៅដោះកូនអាហ្នឹងយើងឲ្យស៊ីបានអត់ អំបៅដោះក៏ស៊ីបានពោះធំក៏ស៊ីបានស្រូវរ៉ែ Planet អញ្ចឹងសម្រាប់គោពោពោះ បាទ គោបំបៅដោះកូន បាទ គឺស៊ីបានទាំងអស់ ស៊ីបានទាំងអស់ បាទហើយពេលដែលស៊ីអញ្ចឹងតើវាប្លែកយ៉ាងម៉េចដែរលោកពូ វាគាត់ប្លែកថាវាសុខភាពវាល្អមកវាអត់បាក់ប៊ីកើតកូនមកកូនក៏រឹងដៃក្នុងជើងវាសុខភាពវាល្អមកដូចថាវាជំនួយដូចថាមនុស្សយើងក៏យើងពោះធំក៏អាចឲ្យមានជាតិរ៉ែជាតិអីក្នុងខ្លួនដែរ បាទ គោវាដូចគ្នាដែរ ដូចថាវាជួយដល់ប្រព័ន្ធសារពាង្គកាយរបស់វាហ្នឹងឲ្យដំណើរការបានល្អហើយជាពិសេសជំនួយរ៉ែគឺជំនួយដល់ឆ្អឹងជំនួយអីចឹងលោកពូ បាទឆ្អឹងលូតលាស់លឿនណាស់ បាទអញ្ចឹងខ្ញុំបានជំរាបសួរលោកពូតកតងនឹងការប្រើប្រាស់លើកូនគោក៏ដូចជាមេគោបំបៅដោះកូនក៏ដូចជាមេគោពោពោះអញ្ចឹងចង់ឲ្យប្អូនស្រីជំរាបសួរលោកពូតកតងនឹងការប្រើប្រាស់រ៉ែនឹងបន្តទៀត ចំពោះមេនិងកូនលោកពូប្រើម្សៅរ៉ែ Planet ហ្នឹងចុះចំពោះគោបំពន់យកសាច់វិញតើលោកពូប្រើយ៉ាងម៉េចដែរលោកពូ ចំពោះគោយកសាច់វិញខ្ញុំប្រើដូចមេដែរដាក់មកស្នូកហ្នឹងវាជាង100ជិត200ក្បាលយើងដាក់តែមួយបេមួយពេលដល់ពេល មួយថ្ងៃពីរដងដែរប៉ុន្តែនេះយើងដាក់ដែរជំនួយដូចថាគោវាអត់ធ្វើស៊ីអាហារស៊ីអីចឹងដាក់ទៅវាអាចស៊ីចឹងហើយលមួកវាវាដូចថាវាអត់គាំងលមួកគាំងអីដូចថាស៊ីទៅងាយហាបានល្អចឹងជប់អត់ឈប់ចឹងហើយលមួកវាគេវាអត់មានរាកអត់មានអីអត់មានក្លិនទេសាច់វិញសាច់ក្រហមល្អណែនហ្មងវាអត់មានយីយទេសាច់វាដូចថាវាមានសុខភាពល្អដល់វាស៊ីចំណីបានច្រើននេះសាច់វាក៏ក្រហមល្អដែរហើយម៉ូយយកទៅក៏គាត់អត់សាញហ្មងចឹងបានខ្ញុំជ្រើសរើសយកម្សៅរ៉ែហ្នឹងមកមុខទៀតដាក់ស្មៅរួចយើងដាក់ចំណីដាក់ចំណីរួចយើងអាចវីទៅយើងអាចដាក់ម្សៅរ៉ែហ្នឹងជាមួយពីលើទៀតទៅថែមវាមកទៀតឲ្យមានសុខភាពល្អនៅកូនគោស៊ីអត់នេះជាមួយមេបើអីស៊ីបើស៊ីមេឆ្អែតបាទដាក់រួចស៊ីទៅឈរចាំនឹងរហូតហ្មងដល់វាយើងដាក់ហ្នឹងទៅវាស៊ីអត់ឈប់ហ្មងគោដល់អញ្ចឹងសុខភាពវាល្អដល់យើងចាំទៅវាអត់អាចបាក់បៀទេគោមកកាលយើងមិនតាន់ប្រើប្រាស់រ៉ែហ្នឹងបើសិនណាជាកែភាសាអញ្ចឹងវាផុកកើតកូនមកវាអាចបាក់កូនគោដល់ពេលឥឡូវយើងប្រើទៅនេះកូនគោវាមានកម្លាំងហ្មងកើតមកវាស៊ីរ៉ែស៊ីស្មៅជាមួយមេវាធម្មតាដល់ពេលយើងអត់តាន់ប្រើវាអាចកើតមកដូចថាវាសុខភាពវាអត់សូវល្អបើកើតខែប្រាំងវាអត់សូវអីម៉ានទេតែបើខែភាសាគឺយើងបាក់ទាំងអស់កូនគោតែពេលយើងប្រើផ្សៅរ៉ែហ្នឹងទៅវាធ្វើកូនគោវាសុខភាពវាល្អទាំងអស់ស៊ីជាមួយមេហ្មងបាទអញ្ចឹងបងស្រីបានជំរាបសួរលោកពូច្រើនហើយអញ្ចឹងសូមខ្ញុំជំរាបសួរលោកពូបន្តទៀតអញ្ចឹងចំពោះការទិញវិញអញ្ចឹងនៅពេលដែលលោកពូទិញលោកពូទិញមកពីខាងណាវិញលោកពូអាហ្នឹងក៏អត់មានក្រុមហ៊ុនតាក់តងលេខក្រុមហ៊ុននឹងស្រាប់ហើយបើខ្ញុំតែអស់ខ្ញុំតាក់ទងក្រុមហ៊ុនគាត់ដឹកមកច្រើនច្រើនណាស់បាទបាទបើតិចតួចក៏គាត់តាក់ទងក្រុមហ៊ុនដែរអញ្ចឹងបើតិចតួចតាក់ទងក្រុមហ៊ុនក្រុមហ៊ុនមានសេវាកម្មផ្ញើជូនទៀតបាទបាទបាទហើយចឹងនេះខ្ញុំសូមជំរាបដល់ពុកម៉ែបងប្អូនដែរសម្រាប់ការប្រើប្រាស់រ៉ែធម្មជាតិ Planet នេះគឺមិនមែនប្រើតែកសិដ្ឋានរបស់លោកពូទេគឺកសិដ្ឋានធំធំដែលខ្ញុំបានធ្លាប់ទៅថតនៅឯខេត្តកញ្ចេះឬកសិដ្ឋានផ្សេងផ្សេងដែលធំធំហ្នឹងគឺគាត់ប្រើប្រាស់សម្រាប់ឲ្យគូស៊ីផងដែរបាទអញ្ចឹងចំពោះអត្ថប្រយោជន៍ដូចជាលោកពូក៏ដូចជាប្អូនស្រីបានជំរាបសួរលោកពូច្រើនហើយទាក់ទងនឹងការប្រើប្រាស់បាទនិងអត្ថប្រយោជន៍របស់វាបាទលោកពូអញ្ចឹងចំពោះរ៉ែនេះតើក្នុងមួយបេប្រហែលគីឡូដែរលោកពូចំពោះសៅរ៉ែ Planet នេះមួយបេវាចំនួន25គីឡូមួយបេ25គីឡូអញ្ចឹងមួយបេគឺលោកពូឲ្យស៊ីពេលល្ងាចមួយបេពេលព្រឹកមួយបេសម្រាប់គោប្រហែលជាប្រហែលក្បាលដែរលោកពូគោខ្ញុំនេះទាំងកូនទាំងអីនេះប្រហែលជា300ក្បាល300ក្បាលអញ្ចឹងមួយថ្ងៃអស់2បេបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការទាក់ទងនឹងការប្រើប្រាស់រ៉ែនេះគឺអាចទំនាក់ទំនងលេខទូរស័ព្ទក្រុមហ៊ុនដែលខ្ញុំដាក់នៅក្នុងវីដេអូនេះបានបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា